៣សម្បត្តិនិងគុណអាយ៉ាអាយុយកណ្ដាលសត់ស្វាញបាគូនេះជួយយារ៉ាំសន្លប់ហើយមើលទៅដៃទៅគុណគណ្ដាល៣សម្បត្តិនេះបានបង្គោលគៀវអាយ៉ាបង្គោលកណ្ដាលបង្គោលជើងរបស់អាយ៉ាបាទលោកកែបើចាំបាយសុនអាគូរីមធម្មតាឯងបាទទៅទងទៅរបិសមត្ថជុំគងរាយានឹងធំដែរបន្តការរួមទស្សនាការប្រកួតជាបន្តទៀតនេះអាយយយយតាមចូលរាយាវិញไปทางการสมัครไปในระยะเรา